ក្នុងពេលដែលលោកជំទាវមកទល់ដែនប៉ោយប៉ែតលោកជំទាវពន្យល់មកខ្ញុំថាគាត់មកពិនិត្យកន្លែងដាក់ស្អីអា scan ណា scan អា scan កុងតឺន័រអីនោះមិនមែនមកមើលអនឡាញទេរឿងនោះថាជារឿងមួយទៅចោះប៉ុន្តែហេតុអីបានជាថ្ងៃទី24នេះឥឡូវ26 27មកសិលមួយថ្ងៃនេះលោកជំទាវបែរជាមកនិយាយថាប្រកាសថាបិទទួលដែនដើម្បីប្រឆាំងអនឡាញក្នុងពេលដែលព្រំដែនបិទតាំងពីថ្ងៃទី7មិនក៏លោកជំទាវទៅមកប្រកាសបិទថ្ងៃទី24ដើម្បីប្រឆាំងអនឡាញលោកជំទាវតើលោកនេះគេល្ងងដូចលោកជំទាវដែរកម្ពុជាក្រន់តែជាជនរងគ្រោះនៃអនឡាញរបស់ថៃតែប៉ុណ្ណោះហេតុអីមានតែប្រទេសថៃមួយគត់ដែលមានជើងអាកាសតភ្ជាប់ពីប្រទេសខាងក្រៅចូលមកក្នុងប្រទេសថៃមីយ៉ាម៉ាឡាវនិងកម្ពុជាគ្មានជើងអាកាសធុនធំហោះត្រង់ចូលមកទេអញ្ចឹងអ្នកឆបោកអនឡាញទាំងប្រមាណត្រូវសម្រួលដោយអាជ្ញាធរថៃទាំងអស់សូមមិត្តចិនអាមេរិកឬអ្នកដទៃទៀតមើលឲ្យច្បាស់កន្លែងនេះកុំយកមកជាមួយនឹងមិត្តចិនហើយមកវាយប្រហារជាមួយកម្ពុជាកម្ពុជាក៏ធ្វើការជាមួយចិនដែរខ្ញុំចុះហត្ថលេខាបិទអនឡាញតាំងពីឆ្នាំ2019នោះហេតុអីបានលោកជំទាវទម្លាក់បញ្ហានេះមកឲ្យកម្ពុជាបង្វែរបញ្ហាការឈ្លានពានមកកាន់បញ្ហាថាបិទទួលដែនដើម្បីប្រក្រាបនៅអក្រិតកម្មអនឡាញលោកជំទាវកុំភ្លេចអនឡាញនៅក្នុងព្រំដែនជាមួយនឹងមីយ៉ាម៉ាអ៊ីនធឺណិតនិងភ្លើងចេញពីថៃទៅតាអនឡាញនៅឡាវក៏អ៊ីនធឺណិតទៅពីថៃតាកម្ពុជាទទួលផលអាក្រក់ពីថៃតាឥឡូវជើងហោះហើរតែមកពីចម្ងាយកម្ពុជាអត់មានជើងហោះហើរមកពីចម្ងាយទេមកឆ្លងកាត់មកបែងចែកនៅនឹងថៃនឹងតែម្ដងអ្នកណាទៅធ្វើសកម្មភាពក្នុងប្រទេសថៃអ្នកណាទៅឡាវអ្នកណាទៅមីយ៉ាម៉ាអ្នកណាមកកម្ពុជាសូមឲ្យបរទេសមើលឲ្យឃើញដើម្បីបង្កើតនៅសហប្រតិបត្តិការខ្ញុំបានដាស់តឿនលោកជំទាវតាមរយៈសារខ្ញុំមួយអបអរសាទរចំពោះការបង្ក្រាបការឆបោកតាមប្រព័ន្ធអនឡាញរបស់ថៃហើយខ្ញុំបាននិយាយថាបញ្ហាអនឡាញមិនទាន់ជាប់ទេវាតម្រូវឲ្យមានកិច្ចសហប្រតិបត្តិការពហុភាគីខ្ញុំចង់ដាស់តឿនលោកជំទាវថាការធ្វើម្នាក់ឯងវាមិនគ្រប់គ្រាន់ទេយើងត្រូវសហការគ្នា ហើយក្រោយមកយើងបានពិភាក្សាគ្នាហេតុអីបានលោកជំទាវមកទម្លាក់កំហុសឲ្យកម្ពុជាក្នុងពេលដែលប្រទេសលោកជំទាវពោពេញទៅដោយលបែងអនឡាញដែរនោះហើយជាមជ្ឈមណ្ឌលនៃការចែកចាយរាប់ទាំងការចាប់តារាភាពយន្តរបស់ចិនអញ្ចឹងតើចាប់នៅក្នុងប្រទេសកម្ពុជាឬចាប់នៅក្នុងប្រទេសថៃចាប់នៅក្នុងប្រទេសថៃហើយមិនបានលោកជំទាវមិនយកមកនិយាយឥឡូវសូមឲ្យសារព័ត៌មានខ្មែរចាក់អារឿងអំពើទាំងឡាយដែលកើតក្នុងប្រទេសថៃឲ្យបានពេញទូទៅខ្មែរទាំងអស់ដើម្បីឲ្យថៃមើលវិញតែបានអក្រិតកម្មកើតនៅក្នុងប្រទេសថៃយល់ទេរឿងនេះកម្ពុជាបានធ្វើការអត់ធ្មត់ដើម្បីបង្រីកកិច្ចសហប្រតិបត្តិការប្រកាសទាំងអស់គ្នាប៉ុន្តែលោកជំទាវយករួចខ្លួនហើយមកដាក់កំហុសឲ្យកម្ពុជាទទួលយកបានទេលោកជំទាវលោកជំទាវធ្វើកំហុសធ្ងន់ធ្ងរណាស់បញ្ហានេះលោកជំទាវស្ដោះព្រោះឈាមដាក់គេប៉ុន្តែលោកជំទាវភ្លេចថាឈាមនោះវាចេញពីខ្លួនរបស់លោកជំទាវអ្នកណាចិញ្ចឹមក្រុមអក្រិតជននៅតាមព្រំដែនជាមួយភូមិជាមួយម៉ៃម៉ាអ្នកណាចិញ្ចឹមអក្រិតជននៅតាមព្រំដែនឡាវសម្រាប់កម្ពុជាកម្ពុជាចេះធ្វើហើយលោកជំទាវថាគុតគងអ៊ីនធឺណិតអ៊ីនធឺណិតកម្ពុជាបានកាត់ផ្ដាច់តាំងពីថ្ងៃមុនថ្ងៃ24លោកជំទាវហើយលោកជំទាវបានសុំទោសខ្ញុំលោកជំទាវគិតទៅថាកម្ពុជាទទួលព័ត៌មានខុសទទួលព័ត៌មានខុសប៉ុន្តែនៅពេលដែលមានការបញ្យល់លោកជំទាវបានសុំទោសខ្ញុំអីទេលោកជំទាវអត់ដឹងថាក្រសួងការបរទេសរបស់លោកជំទាវបានប្រមានកម្ពុជាដើម្បីកាត់ភ្លើងកាត់អ៊ីនធឺណិតកម្ពុជាមិនចាំបាច់ឲ្យលោកជំទាវកាត់ទេយើងកាត់មុនកាត់មុនអញ្ចឹងសូមលោកជំទាវសូមប្រជាជនថៃមើលឲ្យច្បាស់ល្បិចមេដឹកនាំរបស់ប្រជាជនថៃយ៉ាងម៉េចខ្ញុំមិនបន្ទោសបក្សភឿថៃទេតែខ្ញុំបន្ទោសតួអង្គដឹកនាំខ្វះការទទួលខុសត្រូវមិនស្មោះត្រង់ជាមួយនឹងប្រជាជនខ្លួនឯងពលរដ្ឋខ្លួនឯងហើយមិនស្មោះត្រង់ជាមួយដៃគូសន្តិភាពបើពលរដ្ឋខ្លួនឯងខ្លួនឯងមិនស្មោះត្រង់ជាមួយផងតើយើងជឿទុកចិត្តមិនទៅបានហ្នឹងបញ្ហាអនឡាញជប់ព្រោះឈាមដាក់គេទៅយើងចង់ស្វែងរកសហប្រតិបត្តិការដើម្បីធ្វើឲ្យព្រឺភ្នែកទាំងអស់គ្នា